ជម្រាបសួរប្រិមិត្តស្វាគមន៍មកកាន់ Channel Mr. KH នេះគឺជារឿងរ៉ាវអស្ចារ្យនិងចម្លែករួមទៅរឿងអស់សំណោចខ្លាំងផងដែរដូច្នេះកុំឲ្យខាតពេលយូរចង់ដឹងថាអស្ចារ្យនិងអស់សំណោចដល់កម្រិតណានោះសូមទៅទស្សនាវីដេអូទាំងអស់គ្នាមើលទៅទឹកនេះដាច់មកកណាត់ហើយប៉ុន្តែទឹកហូរចូលទៅយោដូចដើមនៅពេលដែលយើងយកដៃកាយខ្សាច់បែបនេះវានឹងធ្លាក់មកដេញតតគ្នាគឺពុតជាលុយអស់តោះឥឡូវយើងមកមើលនេះវិញនេះគឺជាទូរស័ព្ទម៉ាក Samsung ហើយមើលទៅបានជាមើលទៅដូចការពុតអញ្ចឹងអស់តោះយេហេប្រូម្នាក់នេះពុតជាមិនធម្មតាពុតមែនមើលចុះឡើងទៅលើអាប្រដាប់វល់នោះមកអែមណែមកមើលពូពូបោះលឹកឡើងលើឡាននេះជំនាញខ្លាំងណាស់លើកបោះយកតែម្ដងមិនមែនមនុស្សទេណាវាគឺជាសត្វរត់លឿនអស់ទាស់តែម្ដងលោតទៅប្រយៗខ្លាំងជាងអ្នកជិះស្គីលើតកកទៀតអែមបោះគេវ៉េះក្រុមតែឃើញប្រូម្នាក់នេះឡើងនៅលើកំពូលភ្នំតកកហើយនោះមានអារម្មណ៍ថាស្រៀងផ្លោកត្រឹតត្រើតតែម្ដងយេហេមើលប្រូម្នាក់នេះគឺពិតជាមិនធម្មតាពិតមែនចុចកុំព្យូទ័របដើអង្គុយលើអាស្គីលើទឹករបស់កូននោះបដើមកអែមស្រេមតែម្ដងមកមើលគេប្រើវិធីក្នុងការថតឲ្យចេញជារូបរាងស្អាតនេះណែលយពិតមែនពូកែរនឹកខ្លាំងណាស់នេះគឺជាភួកប៉ុន្តែភួកនេះពេលតែជន់ទៅគឺអត់ប្រឡាក់ជើងទេវាលោតលោតអូហូមកមើលលោកពូរបស់យើងកត់កំពុងតែជីស្គីជាមួយនឹងទឹករលកនៅពេលដែលទឹកនោះធ្លាក់មកមិនត្រូវកត់នោះទេអានេះគឺជាម៉ូទ័រសម្រាប់សម្អាតកំទេចនៅលើកង់ឡានមុននឹងគេបិទស្រទាប់ការពារថ្មីមើលពូម៉ៅរបស់យើងញ៉ែប៉ូលីសនេះណែឲ្យប៉ូលីសកាន់បាល់ពវិលឡើងលើមើលឆ្មាមួយក្បាលនោះចាំមើលណាវាលោតចូលទៅប្រឡោះនោះភ្លុចតែម្ដងនេះមិនមែនប្រូស្លីទេប៉ុន្តែគឺជាប្រុសម៉ៅលុយអស់ទាស់នេះគឺជាពងដែលគេបានដាក់នៅមាត់សមុទ្រដើម្បីដើរលេងប៉ុន្តែពេលដែលមានទឹករលកគឺវាលោតឡើងខ្ពស់បែបនេះអានេះគឺម៉ូតូឆ្នៃប្រឌិតថ្មីលុយអស់ទាស់តែម្ដងមានតែកង់មួយនោះទេអាចបើកទៅមុខបានមកអែមមើលលោកតារបស់យើងគឺពិតជាពូកែផ្លាញ់ខ្លាំងណាស់បៀមហូគាត់កាច់ជាពីរបាក់ឈឹងនេះគឺជាបេតុងជម្រាបទឹកគឺអាចជ្រាបទឹកចុះទៅក្រោមបានមិនជាប់ទឹកនោះទេតើលោកអ្នកដឹងទេផ្ទៃមហាសមុទ្រទឹកសាបនិងទឹកប្រៃគឺមិនចូលគ្នានោះទេហើយរវាងទឹកល្អក់ជាមួយនឹងទឹកថ្លាក៏វាមិនចូលគ្នានោះដែរដូចជាវីដេអូមួយនេះលោកអ្នកអត់សុខមែនទេតោះទៅដើរលេងជាមួយពូម៉ៅនៅលើយន្តហោះដែលគេបានទុកចោលស្លាប់យន្តហោះនៅចុងម្ខាងគឺពិតជាស្រីវខ្លាំងណាស់នេះគឺជាក្បាច់ចតលឹកម៉ូតថ្មីគឺពិតជាអែមស្រេមគ្មានពីរនោះទេលឿនអស់ទាស់របស់គាត់នៅពេលដែលចិតហើយយកទៅតម្រៀបគឺស្អាតភ្លឹងយេហេមកមើលលោកពូម្នាក់នេះជិះស្គីលើអស់ទាស់ហក់ឡើងទៅលើបកគោនោះហើយតោងស្គីរបស់គាត់ជិះវិញទៀតនេះគឺជាព្រំដែនព្រិលធ្លាក់ធ្លាក់តែម្ខាងទៀតគឺអត់ធ្លាក់មកមើលអាកូនមួយនេះអាងហែលទឹករបស់វាគឺពិតជាលយខ្លាំងណាស់ចូលទឹកទៅដូចជាស្អីមិនដឹងពិតជាកម្របបានឃើញមែនគេជួបប្រទះមនុស្សប្រជាវនៅតាមដងផ្លូវកំពុងតែបើកឡានសត្វគោមួយក្បាលនេះស្នែងវែងអស់ទាស់តែម្ដងមិនដឹងកាត់ពូជមកពីណានោះទេ
នេះគឺជារោមសេះមិនដឹងថៃនោះទេសេះមួយក្បាលនេះគឺជ្រុះរោមតែម្ដងសេះគោក្របីពួកវាតែតើជ្រុះរោមចាស់ដើម្បីដោះរោមថ្មីមកមើលលោកពូរបស់យើងហាត់ប៉ានេះណែហាត់ប្រានរបៀបក្បាច់អុំទូកលុយរបស់គាត់តែម្ដងមើលលោកពូម្នាក់នេះគាត់កំពុងតែជីកនៅលើទឹកស្រាប់តែរបូតដៃហើយយកគូតរបស់គាត់ទប់ជាមួយទឹកអាចមកមុខរហូតទៅតតោងបានវិញនេះទើបបានគេហៅថាកំពូអ្នកភ្ជួរស្រែគ្មានពីរមើលចោះលឿនអស់ទាស់មកស្រែមហាតាភ្ជួរតែមកព្រឹកយេហេហើយនេះគឺជាប្រដាប់ក្នុងការសម្អាតគល់ឈើឲ្យខ្ទេចខ្ទីកុំឲ្យពិបាកដកចេញតើលោកអ្នកចង់ទៅលេងកន្លែងនេះដែរឬទេវាពិតជាស្រស់ស្អាតខ្លាំងណាស់ថ្មទាំងនេះចេញរាងស្រស់ស្អាតជ្រុងជ្រុងនៅពេលដែលយើងចាក់បេតុងរួចរាល់យើងត្រូវវាយវាឲ្យស្មើប៉ុន្តែយើងក៏ត្រូវយកឈើអំបោះមួយយកមកទាញវាឲ្យចេញជាឆ្នូតតូចៗដើម្បីការពារនៅពេលដែលមានទឹកឬក៏ភ្លៀងកុំឲ្យដើរល្អល់បែកផ្លោកអេដមីនសម្រេចចិត្តឈប់ធ្វើ YouTube ហើយអេដមីនទៅធ្វើរោងចក្រម្ដងមើលទៅរូបភាពនេះលុយអស់ទាស់អានេះមិនដឹងរបស់អីទេបូអើយខកដាក់ចូលផ្ទះភ្លាមមករិចចាយប៉ុនកោជើងបូអើយហើយនេះគឺជាប្រដាប់កាត់ដែករបស់គេលុយអស់ទាស់តែម្ដងក្បាលកាត់នេះអាចកាត់ផងនិងផ្សាផងបានថែមទៀតពិតជាលុយអស់ទាស់បើសិនជាមានមួយអីដឹងតែអែមស្រែមតែម្ដងចង់ធ្វើអីក៏បានមិនដឹងថាបឹងនៅណានោះទេមើលចោះថ្លាយងតែម្ដងបរោះនោះលោតទៅភ្លុងឃើញគាត់កំពុងតែហែលទឹកទៀតហើយនេះក៏មិនដឹងថាគេកំពុងតែធ្វើអីដែរប៉ុន្តែមើលទៅវាប្រហែលជាអត់ហើយមើលទៅប៉ុន្តែគេចោះប្រហោងមូមូដើម្បីអ្វីព្រៃបណ្ណាត់ដឹងសុំជួយខមមិនប្រាប់អេដមីនម្នាក់មួយផងឥឡូវយើងមកមើលប្រូម្នាក់នេះគឺពិតជាអស្ចារ្យពិតមែនគាត់ឡើងទៅលើផ្ទាំងតកដែលវាបែកចេញពីគ្នាបន្ទាប់មកគូចេញជារូបរាងមនុស្សប៉ុន្តែផ្ទាំងផ្សេងផ្សេងគ្នាភ្នែកផ្សេងមាត់ផ្សេងមើលទៅដូចជាមានគំនូរមួយត្រូវបានបែកចេញពីគ្នាអញ្ចឹងហេបកាយឆ្នៃបណ្ឌិតអ្ហ៎ពូមិនដឹងថាគេកំពុងធ្វើអ្វីនេះទេមើលចោះទឹកចេញមកហើយប៉ុន្តែបែរជាទាញដាក់ទៅវិញនេះគឺជាម៉ាស៊ីន print បេតុងនៅពេលដែលយើងចង់ធ្វើផ្ទះបច្ចុប្បន្ននៅស្រុកគេលែងប្រើមនុស្សហើយគឺគេប្រើម៉ាស៊ីន print បេតុងហើយនោះគឺជាផ្ទាំងតកដ៏ធំដែលត្រូវបានគេមើលឃើញពីចម្ងាយប្រៀបដូចជាត្រីបាឡានកំពុងលោតហើយនេះគឺជាសំបុកឃុំដែលមានទឹកពុះពេញគឺគេត្រូវយកសន្ទះទឹកវាចេញបន្ទាប់មកទើបគេកោតវាដាក់ចូលទៅក្នុងធុងឥឡូវយើងមកមើលលោកពូរបស់យើងគាត់កំពុងតែសម្អាតសួនច្បាររបស់គាត់ជាមួយនឹងម៉ាស៊ីនកាត់ស្មៅស្លឹកឈើក៏ច្រើនអីក៏ច្រើនដែរប៉ុន្តែម៉ាស៊ីនរបស់គាត់អាចកាត់ផងរួមទាំងបឺតសម្រាមនោះចូលទៅក្នុងធុងបានមួយអែមថែមទៀតមានម៉ាស៊ីននេះមួយគឺស្រួលខ្លាំងណាស់
នៅពេលដែលមានអគ្គីភ័យឆាបឆេះនៅត្រង់ណាអធំភាកញ្ចក់ពន្លត់អគ្គីភ័យគឺនឹងទៅដងទឹកហើយយកទៅចាក់ដើម្បីកុំឲ្យភ្លើងឆេះនេះគឺជាជ័រដែលជាប់ជាមួយនឹងការ៉ូរបស់គេនៅពេលដែលគេយកកំបិតមកឈូសវាគឺវាចេញរូបរាងស្រស់ស្អាតហើយឈូសហើយមើលទៅស្អាតភ្លឹងតែម្ដងមកមើលប្រដាប់ចិត្តឈើរបស់គេគឺពិតជាមុតពិតមែនដូចជាចិត្តបលែងអញ្ចឹងលយអស់ទាស់តែម្ដងហើយហើយនេះក៏មិនដឹងថាជាអ្វីនោះដែរវាប្រហែលជាឈីសហើយមើលទៅប៉ុន្តែឈីសអីមើលទៅដូចជាកលុងដូចជាគ្មានអនាម័យសោះកាត់យកតែម្ដងដូចជាទៀនមិនតិចអីមិនតិចឈីសមិនតិចអីដឹងនៅរ៉ាទេសភាពកន្លែងនេះពិតជាស្រស់ស្អាតមើលទៅទឹកពណ៌ប្លែករួមទាំងមានសំណាត់វិលចំវិញគ្នាលើប្រទេសគេឥឡូវគេចូលចិត្តជាអាស្គីបែបនេះខ្លាំងណាស់គឺពិតជាសប្បាយដោយមិនចាំបាច់មានអំបងនោះទេប៉ុន្តែទោះតែអ្នកចេះជីកទើបអាចទៅមុខនេះពិតជាពូកែច្នៃប្រឌិតពិតមែនមើលចោះយកដែកមកពុតចេញជារូបរាងមនុស្សយកដុំថ្មទៅដាក់លយអស់ទាស់